កុំចេះតែប្រែងផ្ដេសផ្ដាសនៅទីបំផុតសមត្ថកិច្ចបានហៅស្ត្រីម្ចាស់ភេក W Kluta Cambodia ក្រោយបង្ហោះសកម្មភាពវីដេអូប្រែងបង្ហាញពីអំពើហិង្សានិងប្រើពាក្យសម្ដីអសីលធម៌ក្នុងសង្គមនាពេលបច្ចុប្បន្ននេះមានការរីកចម្រើនខាងប្រព័ន្ធបច្ចេកវិទ្យាមនុស្សម្នាប្រុសស្រីមានទូរស័ព្ទក្នុងដៃអាចទស្សនានៅការចែករំលែកព័ត៌មានឬវីដេអូផ្សេងៗបានលឿនចំណែកអ្នកផលិតវីដេអូខ្លះចង់បានការចូលរួមទស្សនាច្រើនក៏បានបង្កើតជាសាច់រឿងមួយចំនួនដែលហាក់បីដូចជាការពិតតែវាជាការសម្ដែងទេឬគេតែងតែហៅថាប្រេងចំពោះវីដេអូប្រេងខ្លះមានលក្ខណៈកំសាន្តសប្បាយរីករាយតែវីដេអូប្រេងខ្លះបានធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរសីលធម៌និងសុជីវធម៌របស់មនុស្សនិងសង្គមជាតិហើយថ្មីថ្មីនេះនគរបាលខណ្ឌឫស្សីកែវបានកោះហៅស្ត្រីម្ចាស់ភេក DW Kluta Cambodia មកសាកសួរក្រោយពីបង្ហោះវីដេអូករណីហិង្សាទៅលើក្មេងស្រីម្នាក់ដែលជាករណីប្រេងនៅថ្ងៃទី11ខែមេសាឆ្នាំ2024វេលាម៉ោង12:30នៅចំណុចផ្ទះលេខ 33A ផ្លូវលំភូមិ4សង្កាត់ច្រាំងចម្រេះ1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញមាន account Facebook ឈ្មោះ DW Kluta Cambodia និង account TikTok ឈ្មោះថ្មពួកបានបង្ហោះពីសកម្មភាពវាយនិងប្រើពាក្យសម្ដីអសីលធម៌ក្នុងសង្គមដោយមានគ្នាចំនួន7នាក់ប្រុស3នាក់ស្រី4នាក់បន្ទាប់ពីឃើញសកម្មភាពបែបនេះផុសក្នុងបណ្ដាញសង្គមនានាដោយមានការបញ្ជាពីអាយ៉ាដាមអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានឲ្យសមត្ថកិច្ចធ្វើការស្រាវជ្រាវលើករណីនេះសមត្ថកិច្ចអធិការដ្ឋាននគរបាលខណ្ឌឫស្សីកែវសហការជាមួយនឹងការិយាល័យជួញដូរនិងការពារអនិច្ចជននៃស្នងការនគរបាលរាជធានីភ្នំពេញបានស្រាវជ្រាវនឹងបានហៅម្ចាស់ភេក DW Kluta Cambodia មានឈ្មោះកូបមុំភេទស្រីនិងកូនចៅដែលថតសកម្មភាពវេគ្នាបង្ហោះក្នុងបណ្ដាញសង្គមមកសាកសួរនៅអធិការដ្ឋាននគរបាលខណ្ឌឫស្សីកែវក្រោយសមត្ថកិច្ចធ្វើការសាកសួរនិងពិនិត្យលើករណីនេះមិនមានស្នាក់ស្នាមអ្វីទេជាលទ្ធផលមិនមែនជាករណីហិង្សាដោយចេតនាទេជាការសម្ដែងធ្វើប្រេងវីដេអូដើម្បីឲ្យភេកល្បីលក់ផលិតផលបន្ទាប់ពីសាកសួរចប់សមត្ថកិច្ចបានឲ្យម្ចាស់ភេកនិងកូនចៅដែលសម្ដែងទាំងអស់គ្នាធ្វើកិច្ចសន្យាបញ្ឈប់រាល់សកម្មភាពទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សង្គមនិងផុសវីដេអូសូមទោសជាសាធារណៈក្នុងបណ្ដាញសង្គមតាមរយៈបណ្ដាញសង្គមផ្ទាល់របស់អាចារ្យជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានក្រើនរំលឹកដល់អ្នកប្រើប្រាស់បណ្ដាញសង្គមជាពិសេសអ្នកផលិតមាតិកាវីដេអូឲ្យបញ្ឈប់បង្កើតវីដេអូប្រេងដែលធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរសីលធម៌និងសុជីវធម៌របស់មនុស្សនិងសង្គមជាតិដោយអាចារ្យបានមានប្រសាសន៍ថាសូមអ្នកលេងបណ្ដាញសង្គមមួយចំនួនតូចឈប់ប្រេងទៅអ្វីដែលសង្គមស្អប់ខ្ពើមសូមនាំគ្នាគោរពក្រមសីលធម៌និងសុជីវធម៌ខ្ញុំបាននិយាយហើយខ្ញុំនឹងតាមដានជានិច្ចនៅអ្វីដែលធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរសីលធម៌និងសុជីវធម៌របស់មនុស្សនិងសង្គមជាតិបន្ទាប់ពីមានចំណាត់ការបែបនេះរប
ស់អាជ្ញាធរមានសមត្ថកិច្ចក៏មានបងប្អូនអ្នកប្រាស្រ័យបណ្ដាញសង្គមជាច្រើនបានចូលទៅគាំទ្រយ៉ាងភ្លុកទឹកភ្លុកដីដោយមានអ្នកខ្លះបានភ្ជាប់ជាមួយនឹងខមមិនថាគាំទ្របងប្រុសដែលមានចំណាត់ការពួកបំពល់សង្គមដែលចូលចិត្តធ្វើវីដេអូប្រេងបំពល់សង្គមធ្វើឲ្យសង្គមគ្មានសិលធម៌ជូនពរបងប្រុសសូមឲ្យឆ្នាំថ្មីមានសុខភាពល្អទទួលបានជោគជ័យគ្រប់ភារកិច្ចអ្នកខ្លះទៀតថាសូមអរគុណលោកពូឯកឧត្តមដែលតែងតែយកចិត្តទុកដាក់លើករណីនេះសង្ឃឹមថាចំណាត់ការលោកពូនឹងលុបបំបាត់បានទាំងអស់ចំពោះក្រុមបង្កើតមេតិការបំពល់សង្គមបន្ថែមលើពីនេះក៏មានអ្នកផ្សេងទៀតបានលើកឡើងថាខ្ញុំសូមគោរពលោកពូនិងគាំទ្រប៉ុន្តែបើយើងនៅតែអប់រំគឺពួកគាត់មិនស្ដាប់ហើយមិនអនុវត្តតាមនោះទេចំណាត់ការថ្មីគឺចង់ឲ្យពួកគាត់ដែលធ្វើខុសទាំងអស់នោះចូលសម្រានគុក2ទៅ3ថ្ងៃទៅបានល្អព្រោះក្មួយនិយាយអញ្ចឹងឃើញថាការអប់រំគ្មានប្រសិទ្ធភាពនោះទេតលតែប្រើធរក្តៅបន្តិចបានល្អក្មួយនិយាយក្នុងន័យល្អទេសូមអរគុណ